ក្រុមហ៊ុន Toyota និង NTT របស់ជប៉ុនគ្រឿងចាប់ដៃគ្នាបោះទុនវិនិយោគប្រមាណ3.3ពាន់លានដុល្លារដើម្បីស្រាវជ្រាវនឹងអភិវឌ្ឍ AI សម្រាប់កម្មវិធីបោកបដិស័យប្រវត្តិលើរថយន្ត របៃកាពីស្ថាបត្យកម្មនេគីបានបង្ហាញនៅថ្ងៃអង្គារនេះថាក្រុមហ៊ុន Toyota Motor និងក្រុមហ៊ុន Nippon Telegraph and Telephone Daihatsu NTT របស់ជប៉ុនគ្រងបោះទុនវិនិយោគ500,000លៀនយេនឬ3.26ពាន់លៀនដុល្លារក្នុងការស្រាវជ្រាវនិងអភិវឌ្ឍលើបញ្ញាសប្បនិមិត្ត AI ដើម្បីគ្រប់គ្រងដល់កម្មវិធីបើកបរដោយខ្លួនឯងលើរថយន្តរបៃកាបានបញ្ជាក់ថាក្រុមហ៊ុនផលិតរថយន្តនិងក្រុមហ៊ុនទូរ Americom ដ៏ធំដែលមានទីស្នាក់ការកណ្ដាលនៅទីក្រុងតូក្យូក្រុមហ៊ុនបានបង្កើតកម្មវិធីរថយន្តដែលនឹងប្រើប្រាស់ AI ដើម្បីប្រមាណមើលគ្រោះថ្នាក់ដែលអាចកើតឡើងក្នុងគ្រប់គ្រងយានយន្តបច្ចុប្បន្នក្រុមហ៊ុនកំពុងស្វែងរកប្រព័ន្ធការងារចាំបាច់ជំនាញនេះដែលនឹងធ្វើឲ្យរីុចរលសម្រាប់ក្រុមហ៊ុនមួយនេះនឹងឆ្នាំ2028ព្រមទាំងក្រមផ្ដល់កម្មវិធីនេះដល់ក្រុមហ៊ុនផលិតរថយន្តផ្សេងទៀតផងដែរ ពេលព្រឹកនេះកើតឡើងនៅពេលដែលក្រុមហ៊ុនផលិតរថយន្តជប៉ុនកំពុងសម្ឡឹងមើលទីផ្សារសម្រាប់រថយន្តបើកបរដោយស្វ័យប្រវត្តិកម្រិតខ្ពស់ដែលកំពុងរីចចម្រើនហើយបច្ចុប្បន្នកំពុងត្រូវបានគ្រប់គ្រងជាចម្បងដោយ Tesla និងក្រុមហ៊ុនចំណិនផ្សេងទៀត យ៉ាងណាមិញជាមួយរអ្វីការខាងលើនេះក្រុមហ៊ុន Toyota បានប្រកាសថាមិនមែនជាអវ័យដែលខ្លួនបានប្រកាសនោះទេហើយបន្ថែមថាខ្លួននឹងបន្តសហការជាមួយ NTT ដើម្បីបង្កើតអនាគតនៃការបើកបរប្រកបដោយសវត្ថិភាពខាង NTT ມັນបានឆ្លើយតបព្រមៗចំពោះសម្ដីរបស់ Reuters <laughs> សម្រាប់ការអត្ថាធិប្បាយ